គោរពជម្រាបសួរពុកម៉ែបងប្អូនពុកម៉ែបងប្អូនទូទាំងបណ្ដាខេត្ត25ខេត្តក្រុងបងប្អូនបងប្អូនចង់ប្រើជីដែលមានគុណភាពចង់បានជីប្រើចំណាយតិចចំណេញច្រើនជំនួយដងដើមផ្លែផ្កាធ្ងន់ប្រើលើបេតែមួយកញ្ចប់តែមួយបងប្អូនគឺយើងមាននៅសម្រិតសំណាងបងប្អូនអញ្ចឹងតកតងនឹងជីក្រុមហ៊ុនសម្រិតសំណាងគឺមានទាំងជីគ្រាប់មានទាំងជីម្សៅបងប្អូន ការផលិតគឺចេញពីប្រទេសចិនប្រើរូបមន្តរួមបញ្ចូលគ្នានៅលើបេតាមួយបងប្អូនរូបមន្តចុងក្រោយណាបងប្អូនអញ្ចឹងបងប្អូនចង់បានជីល្អជីដែលប្រើជំនួយដងដើមផ្លែផ្កាធ្ងន់ស្រូវអត់សម្ដីដាក់គ្រាប់បានល្អបងប្អូនប្រើជីគ្រាប់ក្រុមហ៊ុនសម្រិតសំណាងក្រុមហ៊ុនសម្រិតសំណាងមានទាំងជីគ្រាប់មានទាំងជីម្សៅហើយចំណុចដែលពិសេសបងប្អូន ប្រើលើបេតែមួយលើកញ្ចប់តែមួយបងប្អូនមិនចាំបាច់លំបាកនៅក្នុងការចម្រោះចម្រាញ់បូកជាមួយនឹងជីផ្សេងផ្សេងប៉ុន្តែបើសិនជាបងប្អូនចង់បូកក៏បូកបានបងប្អូនណាគឺ OK តែម្ដងបងប្អូនចាប់អារម្មណ៍ចង់ប្រើប្រាស់ជីល្អចង់ចែកចាយជីល្អបងប្អូនតាក់ទងមកលេខទូរស័ព្ទទាំង3ខ្សែនៅលើប្រព័ន្ធបងប្អូនណាចាបងប្អូននឹងទទួលបានតម្លៃពិសេសចេញពីក្រុមហ៊ុនចេញពីរោងចក្រផ្ទាល់បងប្អូន GNPK សញ្ញាគួរស្រូវជីដែលមានការគ្រប់គ្រងខ្លាំងទៅលើគុណភាពនិងបានទទួលការគ្រប់គ្រងសរសើរពីសំណាក់បងប្អូនប្រជាកសិករបងប្អូនអរគុណច្រើនបងប្អូនអរគុណច្រើនចាជម្រាបលាអរគុណច្រើន។